បាទជំរាបសួរបាទថ្ងៃនេះមកវិលមកជួបគ្នាទៀតហើយពាក់ព័ន្ធនឹងព័ត៌មានតារាបាទហើយថ្ងៃនេះខ្ញុំបាទក៏សូមលើកយកនៅព័ត៌មានថ្មីមួយទៀតបាទគឺលោកម៉ៃសុគន្ធនឹងចម្លងបាត់ថៃបាត់ខំផែងណាបាទខណៈដែលតួស្រីពេជ្រអវិសានឹងថតស្រាតបាទហើយលោកម៉ៃសុគន្ធនឹងគឺគេឲ្យលះសនាមគាត់ថាតារាប៉ិនទឹះបាទហើយចង់ដឹងថាព័ត៌មាននឹងយ៉ាងណានោះក៏សូមតាមដានមួយខ្ញុំទាំងអស់គ្នាបាទបទថ្មីរបស់លោកម៉ៃសុគន្ធដែលមានចំណងជើងថាទឹកភ្នែកតួឯកទទួលបានការចាប់អារម្មណ៍យ៉ាងពីសំណាក់មហាជនទោះបីជាតារាចម្រៀងរូបនេះហាក់ដូចជាមិនខ្លាចមាត់របស់មហាជនក្នុងការរិះគន់លោកចម្លងបាត់ថៃយ៉ាងណាក៏ដោយប៉ុន្តែលោកនៅតែបន្តការច្រៀងចម្រៀងទាំងនេះបទទឹកភ្នែកតួឯកនេះគឺជាបទចម្លងមកពីបទថៃដែលបាទសំទោសដែលមានចំណងជើងថាខំផែងហើយអ្វីដែលគេចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺតួឯកស្រីនៅក្នុងបទចម្រៀងគឺកញ្ញាពេជ្រអវិសាហ៊ានថតស្រាតល្វែងលើក្នុងបទចម្រៀងនេះបាទចង់ដឹងថាគាត់ថតស្រាតល្វែងលើនោះមិនទេបាទសូមអរគុណនេះគឺកញ្ញាពេជ្រអវិសាបាទដែលគាត់ថតស្រាតនេះហ្នឹងបាទបាទនេះគាត់ណាគាត់បាទនេះគឺបាត់ថៃបាត់ខំផៃហ្នឹងបាទឲ្យគាត់ចម្លងហ្នឹងបាទឲ្យព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះអឺសូមជួយ subscribe like comment និង share ផងបាទដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អក៏ដូចជាព័ត៌មានតារាហើយនិងព័ត៌មានហួសចិត្តបាទហើយខ្ញុំបាទក៏សូមអរគុណសូមជម្រាបលា